ប្រៃមន្ទីមេត្រីក្រោយលបៃថានាងមូលីកាបោកបាទពេលនេះនាងចេញមកបញ្ជាក់និងប្រាប់អំពីឆន្ទៈរបស់ខ្លួនហើយបាទមកដោយតែប្រិមត្តបានជ្រាបរួចមហើយបាទទាក់ទិនទៅនឹងរឿងមេតុងទីនមូលីកាបាទដែលកំពុងតែលបៃលបាញ់សង្គមបាទលបៃតាមបណ្ដាញសង្គមបាទថាបោកនឹងរឿងរ៉ាវផ្សេងនោះ រិះនាសម័យខ្លួនគឺបានចេញមកបញ្ជាក់ឲ្យបាននឹងប្រាប់អំពីឆន្ទៈរបស់ខ្លួនបាទមកតាមរយៈវីដេអូឡាយនៅយប់ថ្ងៃទី21ឈានចូលទី22វិជ្ជការនេះជាមួយនឹងចំណងជើងថាអ្នកបោកខ្ញុំបានតែខ្ញុំសន្យានឹងខ្លួនឯងមិនបោកគេទេបាទមកក្នុងវីដេអូឡាយនោះ ម៉ែនាងអឿនមូលីកាបានបានលើកឡើងជាសាធិរណៈបញ្ជាក់ថាបញ្ហាកន្លងមកនេះដោយសារតែការរៀបចំប្រព័ន្ធកាងារអត់ត្រូវបាទបើឆ្លើយតបទៅនឹងការលើកឡើងថាអ្នកនាងបោកបាទអ្នកនាងលើកឡើងថាប្រសិនបើមេបោកទាល់តែមេរត់ទៅឆ្ងាយបាទបើមេបោកមេរត់យកលុយទៅចាយនៅស្រុកគេបាទអាហ្នឹងបានគេហៅថាមេបោក បាទអ្នកនាងក៏បានបញ្ជាក់តិថាមិនកបតឧត្តមកតេនោះទេបាទកូនខូចកូនបោកកូនប្លុកគឺអ្នកនាងនៅតែទទួលខុសត្រូវទាំងអស់គឺទាពីកូនដែលបានដ ኝ រួចហើយព្យាយាមលក់អីវ៉ាន់ដើម្បីយកសងផងបាទមកជាមួយគ្នានោះដែរអ្នកនាងមូលីកាក៏យល់ព្រមបាទយល់ស្របទៅនឹងប្រសាទលើកឡើងរបស់ លោកជំទាវខុនស៊ីណាតផងដែរដែលលោកជំទាវថាបាមេណាបោកប្តឹងទៅបាទចំពោះអ្នកនាងអ្នកនាងបានអះអាងថាមេនេះមានចំនួនកុសត្រូវនៅឆអសងចំនួនកូនដែលបោកបាទដែលនេះគឺគេមិនហៅថាបោកទេគ្រាន់តែការសងហ្នឹងគឺតាមដំណាក់កាលมันអាចសងផ្សេងដុំបានទេ បានអ្នកនាងក៏បានសង្កត់ធ្ងន់ធ្ងន់ផងដែរថាប្រសិនបើមានការផុសរញ៉េរញ៉ៃថាអ្នកនាងបោកនេះបោកនោះបាទអ្នកនាងມັນទៅតុលខុសត្រូវលើបំណល់ដែលនាងត្រូវអសងនោះទេបាទ មកមុនសម្រាប់ការចរ oon ទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនមកសម្រាប់រ ઠવા នេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមទម្លៀកវាជួបគ្នានៅវីដេអូក្រោយក្រោយទៀត